ទី1យើងមកចូលការធ្វើលំហាត់ទី2របស់គ្នាគេឲ្យយើង mark the sentences that are correct អញ្ចឹងយើងចុចឬក៏យើង mark គ្រីអាប្រយោគណាដែលវាត្រឹមត្រូវ correct គឺវាត្រឹមត្រូវអូខេគេថា great works in a factory ឬក៏ great works in a factory អញ្ចឹងយើង works អត់មានដាក់ es ទេគឺយើងដាក់តែ s កតុយទេណាបាទទីបីយើងថែម s កតុយនៅក្នុងករណីវាជាបញ្ជាក់ញ្ញាក់អញ្ចឹងអញ្ចឹង great works ជាមួយ s អញ្ចឹងនេះ tick អាណាដែលត្រូវនឹងមកបាទលេខ2 my dad watches tv every evenings ឬក៏ my dad watch tv every evening នៅពេលដែល watch សំឡេងឆ្សំឡេងស្បាទសំឡេង s z អាឆ្ឆ្ឆ្នឹងគឺយើងដាក់ es ទៅដោយសារតែពេលយើងដាក់ s ទៅវាប្រកបមកគ្នាចេញ is អញ្ចឹងថា es អញ្ចឹងទៅជា my dad watches បានទៅណាអញ្ចឹងឪពុករបស់ខ្ញុំមើលទូរទស្សន៍ watches tv អូខេមើលទូរទស្សន៍ watches tv every evening រៀងរាល់ពេលរងាចអញ្ចឹងយើងទៅ es ណាយើងមិនដាក់ទៅ s ទេក្នុងករណីដែលមានសំឡេង z យើងដាក់ es ហ្នឹងយើងដឹងហើយយើងរៀនមេរៀនរបស់យើងរួចហើយ Michael play the piano beautifully ចឹង Michael គាត់លេង piano beautifully មិនស្អាតទេគឺលេងបានល្អអូខេបានយ៉ាងល្អ beautifully ស្ដាប់ទៅគឺព្រោះអូខេអាហ្នឹង beautifully ឥឡូវយើងទៅនិយាយថា Michael play ឬក៏ plays Michael គឺជាបុរសទី3ឯកវចនៈតែម្នាក់ទេអញ្ចឹងយើងដាក់ plays មាន s បាទយើងចុចលើវាបើមិនយើងចុចខុសយើងចុចម្ដងទៀតទៅលុបវាចោលJane brushes her hair in the morning. Jane brushes her hair in the morning. Okay, យើងនឹង time s យើងនឹងត្រូវ time s ហើយប៉ុន្តែយើងដាក់ es ឬយើងដាក់ s ចោលនេះមួយអាហ្នឹង time es ទៅដូចជាមួយ watch មិនអញ្ចឹងដាក់ watches brush brushes okay Jane brushes her hair នៅតែកក់សក់ណា brushes her hair in the morning. Okay Selma goes shopping after work.នៅពេលយើងទៅដើរផ្សារថា go shopping អូខេយើងទៅដើរផ្សារយើងទៅធាក់កង់ go cycling យើងទៅរត់ go running អា verb verb ing អាហ្នឹងយើងដឹងហើយណាអ្នកដែលរៀនវិទ្យា grammar របស់យើងអូខេឥឡូវសេមា go shopping យើងដាក់ go ឬក៏ goes goes with the es អញ្ចឹង go shopping after work ក្រោយការធ្វើការងារ Imran washes his clothes on Sunday Imran washes her clothes on Sundayយកចោលឈើទៀតហើយណាអញ្ចឹងទៅជា washes អូខេអញ្ចឹង Imran នឹងគាត់សម្អាតសម្លៀកបំពាក់របស់គាត់សម្លៀកបំពាក់ washes his clothes អានេះយើងអានថា clothes clothes ចោល z គេទុយណា clothes on Sunday កុំអាន clothes អូខេ clothes អញ្ចឹង Imran washes មិនថាបោកគក់សម្លៀកបំពាក់រៀងនៅថ្ងៃអាទិត្យ Mary teaches French at college អញ្ចឹង Mary នឹងគាត់បង្រៀនភាសាបារាំងនៅ collegeអូខេ Mary គឺប្រុសទី3អញ្ចឹងយើងដាក់ teach ជាមួយនឹងខ្យល់បន្តែខ្យល់ឆើយើងមិនចាំទេ watch why watches ចានេះដូចគ្នា teach teaches អូខេអញ្ចឹង Mary teaches friend at college job លំហាត់ទី2ណាទាំងអស់វាមាន1 2 3 4 5 6បាទ6ចំណុចអូខេឥឡូវយើងចប់បាន2ចំណុចហើយ